ແຕ່ດາເປີມີການຈູບປະຊຸມຄືຂ້ອຍຊົມລືຕາເກໂຕຈູບຊີພັກໃນຫ້າງຢຸນຕະວິ່ງຫ້າງຫາຍຈຽນໃນວິໄທວອຊິງຕັນຂ້ອຍຊົມຈໍາລຽບຕາມຕ້ອງຂ້ອຍແມ່ນປະກາດຖ້າຊິຂອງຢຸນຫຼືຈັນເດຂ້ອຍບານ Google មើលឃើញមានអ្នកណែនាំអាហារដ្ឋានខ្លះគេថាជាហាងចិនខ្លះថាជាហាងយួនតែពាក្យថាហៃធានយួនប្រែថាភូថៅគូមានលក់នំប៉័ងប៉ាតេដែលជា យ៉ាងណាក៏ដោយយើងជាខ្មែរគួរតែជៀសវាងទីកន្លែងដែលជារបស់យួនហើយបើមិនប្រកាសទេកុំទៅតែម្តងវាមិនខ្វះទេទីកន្លែងបាទមិនបានជាយើងចូលចិត្តទៅកន្លែងយួនម្ល៉េះបើយើងស្អប់យួនដែរនោះមានគេប្រាប់ខ្ញុំថាអាហាងហៃធាននេះវាជាហាងរបស់យួនដែលខ្មែរនៅហ្វីឡាចូលចិត្តណាស់បាទជួយគ្រប់គ្រងវា ឆប់ឆោបាននឹងធ្វើការតស៊ូរំដោះកម្ពុជាពីពួកយួនកន្តោបលោកណានៀងដែលរៀបចំការទទួលស្វាគមន៍មេដឹកនាំគណៈបក្សសង្គ្រោះជាតិឬក៏ជំនួបជួបគ្នារវាងខ្មែរនិងខ្មែរគួរតែស្វែងរកទីកន្លែងដទៃឲ្យស័ក្តិសមនឹងគោលបំណងនៃបុព្វហេតុរបស់យើងផងបាទប្រយ័ត្នយួនវាដាក់ស្នាមក្នុងមហោបាហា ដែលនាំគ្នាទទួលទានខ្លាយទៅជាប្រុសអាស្រីអាដាច់ពូជបាទដាច់ពូជអត់កូនអត់ចៅឬបើពំនោះទេវាអាចចាក់ថ្នាំទៅក្នុងម្ហូបដែលយើងទទួលទានធ្វើឲ្យឆ្កួតខ្លាយទៅជាខ្ញុំគិតជាយួនដោយពូអាមេរិកខ្វាងនៅភ្នំពេញបាទគួរតែប្រយ័ត្នប្រយ័ត្នខ្លះទៅបំចេះតែស្អីក៏ស្រួលពេលនោះ អ្នកណាគេថាយើងប៉ារ៉ានយគឺការជំងឺប្រសាទចេះតែគិតផ្ដេសផ្ដាសដោយមនុស្សខ្លះដែលធ្លាប់ត្រូវយួនឬពួកអាខ្វាងវាចាប់ដាក់គុកហើយជឿថាត្រូវពួកអាមនុស្សកំណាចចង្រៃទាំងនោះវាចាក់បញ្ចូល brain chip បាទអ្នកណាដែលចង់ថាយើងខ្លាចយើងប៉ារ៉ានយហួសហេតុក៏ឲ្យគេថាទៅចុះតែយើងត្រូវតែប្រយ័ត្នបាទមិនប្រហែស អលូននេះជាទីមេត្រីយោងតាមសេចក្តីរាយការណ៍ដែលខ្ញុំបានទទួលបងប្អូនខ្មែរអាមេរិកាំងនៅPennsylvaniaគាំទ្រគណបក្សសង្គ្រោះជាតិយ៉ាងខ្លាំងក្លាដោយពួកគេបានសាកសួរលោកកឹមសុខាអំពីស្ថានភាពផ្សេងៗនៅស្រុកខ្មែរហើយគេក៏អបអរសាទរដែលបានដំណឹងថាខាងរដ្ឋការអាមេរិកាំងនៃ ខាងរដ្ឋការអាមេរិកាំងនៃរដ្ឋាភិបាលលោកដូណាល់ត្រាំហាក់ដូចជារស់រាយរាក់ទាក់ទទួលលោកកឹមសុខាជាងរដ្ឋាភិបាលមុនបាទនៅមុនការបោះឆ្នោតមូលដ្ឋានលើកនេះលោកកឹមសុខានិងគណៈប្រតិភូក្រុងនឹងចូលជួបនឹងមន្ត្រីសំខាន់ដូចជាសមាជិករដ្ឋសភាគឺតំណាងរាស្ត្រអាមេរិកាំងឬក៏ សមាជិកក្រុមប្រឹក្សាសន្តិសុខជាតិតែបន្តែខាងគណៈបក្សសង្គ្រោះជាតិគឺខាងលោកកឹមសុខានឹងនៅខ្លាចពួកអខ្វាងជាពិសេសគឺអខ្វាក់នឹងតែម្ដងខ្លាចវាខឹងសម្បាហើយសងសឹកទើបមានហ៊ានប្រាប់អ្នកកាសែតអ្នកព័ត៌មានថាគណៈប្រតិភូនឹងពិភាក្សាអំពីបញ្ហាអាក្រក់ជួរជាតិរបស់រដ្ឋាភិបាល ដេរិឆានបាទក្នុងនោះរួមមានករណីសកម្មជនគណៈបក្សសង្គ្រោះជាតិ 16 នាក់និងសកម្មជនសិទ្ធិមនុស្ស 5 នាក់ត្រូវពួកវាចាប់ដាក់គុកផងបាទសូមជម្រាបថាក្រុមរបស់លោកកឹមសុខានឹងធ្វើទស្សនកិច្ចស្វែងរកការគ្រប់គ្រងជាប្រកាសជាការគ្រប់គ្រងផ្លូវចិត្ត ពីខ្មែរអាមេរិកាំងក្នុងរដ្ឋចំនួន9មាន Pennsylvania ដែលបានធ្វើទៅហើយ Minnesota, Massachusetts, Virginia, Texas, California, Tennessee, Florida និង Oregon រួមទាំងទីក្រុង Washington នោះផងបាទពីថ្ងៃមុន
ខ្ញុំបានចាក់ផ្សាយសេចក្តីអំពាវនាវពីលោកអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋកាលីហ្វ័រនីាបៃខាងត្បូងអំពីការជួបប្រស្រ័យដែលនឹងធ្វើនៅសណ្ឋាគារឡាលឿនបាទឡាលឿនមិនមែនរបស់ចិនរបស់យួនទេតែជារបស់ខ្មែរមិនមានបញ្ហាទេរឿងនេះ បាទកាលពីថ្ងៃមុននេះលោកហុងលឹមតំណាងរាស្ត្រនៃសភាប្រចាំរដ្ឋវីកតូរីាបានប្រាប់ខ្ញុំថាបងប្អូនខ្មែរអូស្ត្រាលីនៅមែលប៊នបានស្រាប់ប្រាក់គ្នាក្នុងពិធីបុណ្យផ្កាប្រាក់មួយបានលុយច្រើនមើលដុល្លារសម្រាប់ជួយគណៈបក្សសង្គ្រោះជាតិក្នុងការចូលប្រឡូកក្នុងការបោះឆ្នោតដល់នឹងមកដល់ឆាប់ៗនេះបាទពីប្រទេសបារាំង លោកថៃពីយ៉ាបានសូមឲ្យខ្ញុំជួយផ្សាយពីបុនផ្កាប្រាក់នៅក្រុងប៉ារីក្នុងនៃប្រមាណ6បច្ច័យយកទៅជួយការបោះឆ្នោតឲ្យខាងគណៈបកសង្គ្រោះជាតិបានឈ្នះលើពួរអាកញ្ចេះយួនបានអ្នកស្រីអាណាមឹករស់មិនបានប្រកាសឈ្មោះនៅទីក្រុងប៉ារីប្រកាសជូនដំណឹងដោយតទៅនេះបាទបុនផ្កាសាមគ្គីបងប្អូនរួមជាតិជាទីគោរព ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅរាជាណាចក្រកម្ពុជានិងប្រព្រឹត្តទៅនៅថ្ងៃទី 4 ខែមិថុនាខាងមុខនេះកោះជោបថ្មីបានរៀបចំបញ្ជីឈ្មោះបោះឆ្នោតសារជាថ្មីគណៈបកប្រជាជនកម្ពុជាដែលនៅលើអំណាចជាង 30 ឆ្នាំមកហើយនិងគណៈបកសង្គ្រោះជាតិបានដាក់បេក្ខជនរបស់ខ្លួនទូទាំងប្រទេសគ្រប់ឃុំសង្កាត់ ទាំង 1646 ដើម្បីឆ្លើយតបទៅនឹងឆន្ទៈរបស់ប្រជាជនខ្មែរដែលមានការស្រេកឃ្លានចង់រស់នៅក្រោមលទ្ធិប្រជាធិបតេយ្យពិតប្រាកដអង្គការសង្គមស៊ីវិលជាច្រើនបានរួមមតិគ្នាតាមរយៈអង្គការ Confederation Room ដើម្បីឃ្លាំមើលការរៀបចំបោះឆ្នោតការរាប់សន្លឹកឆ្នោតព្រមទាំងការប្រកាស លទ្ធិនឹងការបោះឆ្នោតឃុំសង្កាត់នេះអាស្រ័យហេតុនេះខ្ញុំព្រះករណាយើងខ្ញុំទាំងអស់គ្នាដូចមានរីនាមខាងក្រោមនេះនិងបងប្អូនខ្មែរមួយចំនួននៅស្រុកបារាំងបានមូលមតិគ្នាផ្ដើមធ្វើបុណ្យផ្កាសាមគ្គីដើម្បីប្រមូលបច្ច័យយកទៅជួយមូលលទ្ធិសប្បុរសជនគាំទ្រសាក់សីលទ្ធផលបោះឆ្នោតឆ្នាំ 2017 នៅស្រុកខ្មែរតាមរយៈអង្គការ Confederation Room អាស្រ័យតាមគោលគំនិតខាងលើនេះយើងខ្ញុំព្រះករណាមានកិត្តិយសសូមនិមន្តនឹងអញ្ជើញព្រះសង្ឃលោកស្រីលោកនិងបងប្អូនទាំងអស់មកចូលរួមចាប់កុសលទៅតាមសទ្ធាជ្រះថ្លានិងអនុមោទនាបុណ្យរៀងៗខ្លួនពេលវេលានិងកម្មវិធី នៅថ្ងៃសៅរ៍ទី13ខែឧសភាឆ្នាំ2017នៅវត្តពោធិវង្សសំអាងប៊ូលវ៉ាដេឡារីពីប្លិកស្វាសុងឌីសេតកាត់សងវ៉ាងសុងសៀកម៉ាន់ហ្វ្រង់ម៉ោង14ជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តទាំងអស់ម៉ោង15កិច្ចមនសិការព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងឧទ្ទិសកុសលម៉ោង16សំណួរនិងចម្លើយបំភ្លឺ អំពីការគ្រប់គ្រងសាក់សីលទ្ធផលបោះឆ្នោតជាមួយលោកប៉ាងួនទៀងតាមរយៈ Skype ម៉ោង 17 កន្លះអញ្ជើញពុទ្ធបរិស័ទនិងញាតិមិត្តទាំងអស់បរិភោគអាហារបន្តិចបន្តួចដើម្បីបញ្ចប់កម្មវិធីអ្នកផ្ដាំបន 1 លោកខុនសរៃ ទូរស័ព្ទលេខ 0658083708 2 ឧបាសិកាលៀងសុកគ្រី 3 លោកថាច់យេនសូមអរគុណសូមជម្រាបលាបាទដើម្បីឲ្យការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាចប្រព្រឹត្តទៅដោយរលូននិងប្រកបដោយតម្លាភាពនិងភាពយុត្តិធម៌ចាំបាច់ត្រូវតែមានអ្នកខ្លាំមើលការបោះឆ្នោតនេះឲ្យបានដិតដល់វិធីមួយដែលមានប្រសិទ្ធភាពគឺ បញ្ជូនអ្នកខ្លាំមើលទៅកាន់គ្រប់ស្ថានីយ៍បោះឆ្នោតនៅថ្ងៃទី 4 មិថុនាដោយម្នាក់ៗនឹងបានទទួលប្រាក់គាំទ្រជីវភាពគឺថ្លៃបាយថ្លៃទឹកថ្លៃធ្វើដំណើរចំនួន $22 បាទ
លោកតឹមម៉ាឡៃនៃបណ្ដាញយុវជនកម្ពុជាសូមអរគុណលោកនួនសុខវាងដែលបានជួយគាំទ្រអ្នកសង្កេតការគឺសូមប៉ាវអ្នកសង្កេតការពីអ្នកជាប្រាក់40,000 ដុល្លារលោកបងកោះធុនក៏សូមពីអ្នកដែរហើយអ្នកស្រីនួនភីបាលបានជួយ150ដុល្លារសម្រាប់គាំទ្រអ្នកសង្កេតការ5អ្នកបាទសូមស្ដាប់ លោកប្រធានយុវជនកម្ពុជាលោកអរគុណខ្ញុំបាទសូមគោរពជម្រាបសួរដល់បងប្អូនជនជាតិដែលជាពិសេសគឺបងប្អូនដែលនៅក្រៅប្រទេសដែលបានគាំទ្រដល់អ្នកឃ្លាំមើលអ្នកអង្គការបោះឆ្នោតក្នុងឆ្នាំ2016នេះខ្ញុំបាទឈ្មោះទឹមម៉ាឡៃជាប្រធានរបស់បណ្ដាញជនកម្ពុជាហើយជាគណៈកម្មការស្នូលនៃ ការអង្គការបោះឆ្នោតឬក៏ហៅកាត់ថាបតុប្រឋានការនៅក្នុងនោះមានការរៀបចំជ្រើសរើសអ្នកអង្គការទូទាំងប្រទេសហើយក្នុងនាមថ្ងៃនេះអរគុណស្រីបងនួនសុខវាងបងអូបាទលោកបាទហើយខ្ញុំហៅថាលោកពូឬក៏អ្នកមីងចុះចាស់ចាស់លោកពូនួនសុខវាងលោកពូថន ហើយអ្នកមីងនួនដែលបានគ្រប់គ្រងអ្នកអង្គការបាទបាទបាទនួនពិបាលបាទហើយថ្ងៃនេះក្នុងនាមតំណាងគណៈកម្មការហើយខ្ញុំនឹងយកថវិកានេះជូនដល់ក្រុមការងារដែលគាត់នឹងទទួលនៅថ្ងៃស្អែកទីក្រុមការងារនេះផងដែរបាទបាទសូមអរគុណច្រើនហើយលុយដែលសរុបមកដល់ពេលនេះបាទ 190 ប៉ុណ្ណាបងយកមកដាក់ថា200ឲ្យសរុបគ្រប់ចំនួនតែម្ដងបាទសូមអរគុណច្រើនហើយខ្ញុំសង្កេតថាការជួយនឹងការគ្រប់គ្រងរបស់ភូមិមីងបងៗទាំងអស់ជាចំណែកមួយដើម្បីឲ្យដំណើរការនៃការឃ្លាំមើលការអង្គការនៅក្នុងដំណើរការការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានេះមានសុខ ស្ថានភាពមានយុទ្ធសាស្ត្រសម្រាប់អ្នកបោះឆ្នោតទាំងអស់គ្នាបាទសូមអរគុណច្រើនបាទលោកអ្នកនាងដែលប្រាថ្នាចង់ជួយនៅតែមានពេលជួយបានបាទម្នាក់20 ដុល្លារយើងជួលបាទថាជួលក៏បានប៉ុន្តែយើងជួយលើកទឹកចិត្តឲ្យបងប្អូនខ្មែរជាយុវជនឬក៏ជាអ្នកស្រុកនឹងទៅចាំពិនិត្យមើលបាទមិនមែនដល់ពេលគេរាប់សន្លឹកឆ្នោតនាំគ្នា ទៅទទួលទានបាយឬទៅស្អីនោះទេគឺត្រូវចាំមើលតាំងពីដើមដល់ចប់ទៅយើងដឹងថាតើគេលួចបន្លំឬមិនលួចបន្លំហើយយើងថតរូបទុកបាទបាទថ្ងៃមុនខ្ញុំបានជម្រាបម្ចាស់ជំនួយដែលបានផ្ញើលុយទៅជួយឧបត្ថម្ភដល់យុវជនកងរាយាម្ដងហើយថ្ងៃនេះលោកក្មួយកងរាយាខ្លួនឯងសូមអរគុណពីមិត្តរបស់ក្មួយផ្ទាល់បាទសូមជម្រាបសួរ បងប្អូនខ្មែរនៅសហរដ្ឋអាមេរិកទាំងអស់ខ្ញុំកុងរាយាសូមអរគុណច្រើនចំពោះអ្នកមិញគីវ៉ាលេរីដែលគាត់បានផ្តល់ថវិកាខ្ញុំ 80 ដុល្លារលោករស់ចិន្តាលោកពូរស់ចិន្តា20 ដុល្លារលោកពូនួនសុខវាង 25 ដុល្លារលោកពូកោះថន 25 ដុល្លារ ហើយខ្ញុំសូមអរគុណសូមប្រសិទ្ធពរជ័យឆ្នាំថ្មីជូនដល់អ្នកទាំងអស់គ្នាឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយខ្ញុំកុងរាជានឹងសន្យាទៅពុទ្ធអង្គគ្នាថាខ្ញុំនឹងធ្វើការងារសង្គមឲ្យអស់ពីចិត្តពីខ្លើមហើយខ្ញុំនឹងមិនលក់អដល់វត្តិក្បត់ឆន្ទៈខ្លួនឯងទេសូមអរគុណច្រើនឥឡូវនេះមានស្ដាប់ជាទីគោរពរាប់អានកាលពីថ្ងៃមុនផងដែរគឺខ្ញុំបានជម្រាបថាអ្នកស្រីហាឡៃ ជាជនជាតិចូងនៅតំបន់ច្រឡងភ្នំអរ៉ែងស្រុកថ្មបាំងខេត្តកោះកុងអ្នកស្រីឈឺធ្ងន់ដោយសារជំងឺ101ចំពោះអ្នកស្រីក៏ជាបេក្ខជនមេឃុំជួរលេខរៀងទី1របស់គណៈបក្សសង្គ្រោះជាតិនៅតំបន់អរ៉ែងស្រុកកំណើតរបស់អ្នកស្រីដែលអ្នកស្រីសកម្មខ្លាំងណាស់ក្នុងការការពារធម្មជាតិនៅទីនោះ អ្នកស្រីឈឺរ៉ាំរ៉ៃបាទចាំបាច់ចូលមន្ទីរពេទ្យយ៉ាងណាក៏ដោយពួកយើងបាននាំគ្នាអំពាវនាវសូមឲ្យលោកអ្នកនាងដែលមានលទ្ធភាពជួយអ្នកស្រីផងបាទ
មកទល់ថ្ងៃនេះអ្នកស្រីបានទទួលជំនួយពីអ្នកស្នេហាជាតិដ៏សកម្មនៅប្រទេសអូស្ត្រាលីទៅហើយគឺលោកតាំងគីលីនិងអ្នកស្រីអ្នកស្រីឃៀងប៊ុនឆេងជាឧត្តមភរិយាអ្នកស្រីហាឡៃសូមសម្ដែងអំណរគុណអ្នកទាំងពីរដូច្នេះបាទ ខ្ញុំឈ្មោះហាឡៃរស់នៅភូមិដំរងឃុំបលាយស្រុកមកបាងខេត្តកោះកុងនៅតំបន់ទឹងអរ៉េងសកម្មជនការពារបរិស្ថានធនធានធម្មជាតិក្រុងនោះខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកគីលីតាំងនិងភរិយាអ្នកស្រីប៊ុនឆេងខៀងរស់នៅប្រទេសអូស្ត្រាលីខ្ញុំក៏សូមអរគុណបានឧបត្ថម្ភប្រាក់100ដុល្លារដល់ជួយខ្ញុំ ដែលមានជំងឺតតំងន់ពេលនេះខ្ញុំនឹងអគុណណាស់រកអ្វីប្រាប់ទៅបំបានទេសូមមេត្តាជួយសង្គ្រោះដល់រូបខ្ញុំមិនថាពេលនេះឬក៏ពេលក្រោយតទៅទៀតខ្ញុំនឹងអគុណលហូតលុះត្រាអស់មួយជីវិតខ្ញុំសូមរករកបានណាមនុស្សសប្បុរសធម៌ចាខ្ញុំសូមអគុណជាយងក្រោយបងអស់ខ្ញុំអស់រាល់ថ្ងៃនេះខ្ញុំរស់នៅប្រកបមុខរបរកសិករទេតែមានបញ្ហា เจริญក្នុងនោះម្យ៉ាងខ្វះមុខរបរនឹងមានការត្រូវការអីក៏មិនបានដូចបំណងដោយមូលហេតុដោយសារតែខាងអាញាធរារាំងដូចជាចង់បានធ្វើតតញ្ញាណចិត្តដើមភៈតិចក៏កាត់មិនអើពើជាមួយពួកខ្ញុំហើយពេលនោះទ្រុមមានបញ្ហាដូចជាអង្ការវាយអេតកាត់ហាមខាត់មិនអុយធ្វើចំការធ្វើអី ปัญญาโตกัดญาอังอีสำอางตรึมทากับผมพลายเปรเชื่อปันเตตามกาจะแสดงตวิ่งแวมันเมนเจกับผมพลายเตโปรมุกระโบนี่จับตั้งปียูลงตั้งไปโดนตาไปหน้าไปในประยืงเทวยืงกับหนึ่งกมิดปะเทายืงมันอ่อเห็นหุยตัวนาตีแต่คลายแต่กรมหุ่น เบื้องต้นเนี่ยมีการกรมหุ้นโมบีนาวิ่งหนึ่งขนมมาติดหนึ่งคืออรับรอยรับปานตาจังปอกย่อมก็มันเหม็นชนะกับผมพลายเนี่ยมีการเดินหน้ากาเปียแต่กับงาดูจะรังไงกาเวลจุ่มเธอกระเร่งตะเดลตะเดลตีอัดเมียนรู้เรือถ้ากับไปตุ่ยไปทุ่มไม่น่าก็อัดเดแต่ขนมกัดก็บานห้ามขัดคลาตบีจะห้ามก็ปอกย่อมก็เจ๊ติดฟื้อเพราะถ้าเบื้องมันฟื้อเป็นเมียนอีโรเตียโปรสังคมเดี๋ยวปนอให้รังไงเนาะจ้า จบประสันเชียญาโทเกมันพร้อมพลาลตะสัญญาณเอาเป็นพร้อมสิเนตตัวสกอลให้สำหรับนักเปย์ขมุกเตียตาปิชิปรวัตเนตินุกดกึดหนึ่งยังไม่ต่อตะเตียตาในเปย์นาได้เกมันพร้อมพลาลตะสัญญาณเอาอยู่ขนมเดียมยังจะจุนจิตลำโจงประสันเบอร์กัดมันพร้อมแต่มันพร้อมเทเวอโอยมันพร้อมตะตัวสกัดฝากย่อมหนึ่งส้มทวายตาตัญญาณจนเย็ดโจงนี่ฝากย่อมหนึ่งเจ๊ติคำ เทือเตเป็นโตรหูดหนึ่งเตรียมเตียเทือไม่อ่อยติบานตุบีกัดเหมือนเทือย่างนาโดยพวกย่อมหนึ่งคำเตรียมเตียตามิยะเปลี่ยนอังกาได้กูพองตามิยะเรียกระท่าปิบาลพองเทือไม่อ่อยกัดหนึ่งตัวเราโยนโปร่งท่าพวกย่อมจะจนเจ็ดโจงจนเจ็ดเดิมแพ้ติดนนุกเป็ดประกาศเมนจบประสันเจียวเตียหอถ้าเกิดเหมือนปลาลเอาแต่ก็ได้บารมสำหรับไปขังบกนั่งยังไม่ต่อแต่เตียนบ่อัดบานอัตตาสัญญาณนั่งตาการูนเนอร์บ่อยยืงประชมจ้าขนมเนอร์กา ประสันเบิกัดเอิดแมนดอลตะตะญานโอ้ยขนงนกเปลี่ยนนกพวกย่อมหนึ่งกรอกถนักหนึ่งไปช่อมโนราลไปหนึ่งห้าข้างหมกแต่มันดึงแต่ไปหนึ่งห้าอีคลาพวกย่อมมันทันบานดึงแต่เตรียมหนึ่ง ไพ่บารมคลายปากปัดละทั้งไงข้างหมกแต่บันหนึ่งเรื่องไปยี่ห้าหน่วยเจตเมียนในเหมือนข้านในไงข้างหมกมันได้มันดึงไปยี่ห้าอีเกิดเรื่องย่อมกลมดึงเดียจบประสันจะอัดอัตตาสัญญาณตาอาการจบบัญชีพลังใดสมอเพียบนึกยังไม่ได้ ไว้จึงเอาเมียตาสัญญาณจึงจบบรรจบพลังบัญชีพลังใดสมอเพียบบานประสันเบอร์เอิร์ดเมียนตาสัญญาณนึงย่อมเกิดท่านุ่งเจ็ดย่อมไทยเจ็บบาดเตอร์เอิร์ดเมียนพลังใดสมอเพียบเตอร์เอิร์ดเมียนน่าตัวตัวสกัดพองประสันเบอร์เมียนตาสัญญาณนึงโตบานอายย่อมหนึ่งสังคมตุกท่าเมียนพลังใดสมอเพียบพองให้พวกย่อมหนึ่งเมียนเสร็จเปลือยประดีเจ็บเป็นเล่งเจ็บจนเจ็ดเดิมแพ้ติดโนตินุประสันเบอร์เอิร์ดจึงย่อมมันดึงเจ็บเกิดแต่ไม่เตะแต่หมกโต
ពីពលរដ្ឋនៅទីនោះបើឧទាហរណ៍ថាមានការជំនឿចេញដោយវិធីសាស្ត្រណាមួយបើយើងអត់មានប្លង់ដីសមោភាពហើយរដ្ឋាភិបាលគេគិតថាប្រជាជននៅទីនោះរស់នៅលើនៅក្នុងតំបន់អភិរក្សអញ្ចឹងគេអាចនឹងបណ្ដឹងចេញពីផ្ទះសំបែងពីភូមិឋានហ្នឹងតើយើងអាចមករស់នៅទីក្រុងទីប្រជុំជនបានដូចគេទេចានោះប្រសិនបើមានរដ្ឋាភិបាលកាត់ជំនះនិងបណ្ដឹងចេញពួកខ្ញុំនឹងមិនអាចរស់នៅតាមទីក្រុងឬក៏ កលែងសៀងបានទេពួកខ្ញុំនឹងសុកចិត្តស្លាប់នៅទីនោះប្រសិនបើមានអញ្ចឹងមែនឥតព្រមចេញទៅណាទេធ្វើម៉េចប្រុសកលែងនឹងគឺកលែងស្លាប់បានសុកតានរស់នៅមានមុខបររស់ស៊ីទោះបីជាខ្ញុំក្រពិតមែនក៏ក្រក្នុងនាមធូធាតាមលក្ខណៈជាមនុស្សរស់នៅហៅថាតំបន់ព្រៃណាចា ហើយរដ្ឋាភិបាលគេគិតថាប្រជាជននៅទីនោះរស់នៅលើនៅក្នុងតំបន់អភិរក្សអញ្ចឹងគេអាចនឹងបណ្ដឹងចេញពីផ្ទះសំបែងពីភូមិឋានហ្នឹងតើយើងអាចមករស់នៅទីក្រុងទីប្រជុំជនបានដូចគេទេចានឹងដូចតែយើងកាត់បន្ថយរឿងទិញហូបទិញបន្លែឬក៏ទិញកោជាងធ្វើក្លាន់អេងបានទេប្រសិនបើរស់នៅជំនះទៅកលែងសៀងពួកខ្ញុំពេលខ្លះក៏មិនដឹងទៅរកអីទេមានអ្នកចំនួនថ្មីទៅទេចាសនំពោអីចាខ្ញុំសូមសនំពោជាចុងក្រោយទៅដល់គ្រប់អង្គ
ដើម្បីជួបនឹងអគ្គស្នងការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅពេលឆាប់ឆាប់ខាងមុខនេះក្រៅពីនេះលោកក៏នឹងចូលរួមក្នុងកិច្ចប្រជុំស្ដីពីស្ថានភាពសហព័ន្ធខ្មែរកម្ពុជាក្រោមមកដល់ថ្ងៃនេះយ៉ាងណាទៅហើយឥតកាលតស៊ូមួយទល់នឹងដើម្បីរបស់លោកក្នុងសហព័ន្ធឥឡូវនេះទៅដល់ទីណាហើយបាទខ្ញុំសូមជម្រាបលោកអ្នកនាងថាលោកថាច់ងុកថាច់នឹងអញ្ជើញទៅក្រុងហ្សឺណែវប្រទេសស្វីសដើម្បីជួបន
អត្តសញ្ញាណបាទមិនប្រាប់ឈ្មោះហើយបញ្ជាព្រះសង្ឃក៏បានសូមអញ្ជើញបាទលេខិតនិមន្តនឹងអញ្ជើញពីសហព័ន្ធខ្មែរកម្ពុជាក្រមនៅប្រទេសបារាំងយើងខ្ញុំប្រកាសណាអត្តមភាពទាំងអស់គ្នាជាសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងប្រទេសបារាំងបានឯកភាពគ្នារៀបចំនៅកិច្ចប្រជុំស្ដីអំពីស្ថានភាពសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងពេលបច្ចុប្បន្ននេះក្រុមអធិបតីភាពលោកពេជ្រអុកតៃប្រធានបដបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោកអាស្រ័យដោយបានប្រកាសទូតថ្វាយនិងជម្រាបជូនខាងលើនេះយើងខ្ញុំប្រកាសណាអត្តមភាពទាំងអស់គ្នាមានកិត្តិយសសូមគោរពនិមន្ត យាងអញ្ជើញប្រតិជនប្រអមម្ចាស់ត្រង់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនចិនរួមជាទាំងអស់មេត្តាចូលរួមនិងគ្រប់គ្រងនៅកិច្ចប្រជុំនេះឲ្យបានច្រើនកកកបីខានការបរិច្ឆេទថ្ងៃអាទិត្យទី14ខែឧសភាឆ្នាំ2017នៅវត្តពោធិវង្សមួយរយមួយបូលវ៉ាដឺឡារេពូប្លិកកែតប្រាំពីរបួនមួយភៃសង់សៀមម៉ាំងប្រង់សឺរបៀបវារៈនៃកម្មវិធីម៉ោង14ជួបជុំគ្នាកិត្តិយសម៉ោង14ដប់នាទីគ្រប់តុងជាតិម៉ោង14:30នាទីនមស្ការ ប្រារព្ធដំណើរត្រៃនិងសមាធិសិលម៉ោង14:45នាទីប្រកាសសមាសភាពគណៈអធិបតីចូលរួមម៉ោង14:50នាទីបទបង្ហាញលេខអំពីស្ថានភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៃពេលបច្ចុប្បន្ននេះដោយលោកតេងអុកតេងម៉ោង15:50នាទីសំណួរចម្លើយ និងការផ្ដល់យោបល់ផ្សេងៗម៉ោង18:00បញ្ចប់កម្មវិធីនិងអញ្ជើញភ្ញៀវកិត្តិយសទទួលទានអាហារព័ត៌មានបន្ថែមសូមមេត្តាទទួលនៅទីក្រុងប៉ារីសប្រតិជនសុងសែលទូរស័ព្ទ 075 លោកស្រីឈុំឆាយទូរស័ព្ទ07 76 15លោកផេកដេនទូរស័ព្ទ07 76 15 96នៅទីក្រុងតូលូសលោកកឹមវ៉ាន់កឿងទូរស័ព្ទ 05 07 78 51 31 90 លោកកឹមគួរទូរស័ព្ទ 06 00 71 72 09 09 78 71 06 45 លោកកឹមរដ្ឋាទូរស័ព្ទ 06 60 09 66 90 នៅទីក្រុងលីយ៉ុងលោកស្រីអៀងសុផាទូរស័ព្ទ 04 78 80 39 10 នៅទីក្រុងអានាស៊ីលោកគិនសាងទូរស័ព្ទ 09 81 12 56 07 81 76 23សូមអរគុណនិងអរគុណអលូននាងមានស្ដាប់ជាទីគោរពរាប់អានមូលនិធិខ្មែរពិភពលោកនៅតែបន្តបើកទ្វាររងចាំទទួលការចូលរួមរបស់លោកអ្នកនាងជានិច្ចខណៈនេះលោកក្មួយលាក់គីឬ
Nhàm vị phía ký cầm bông ta riêng chăm priêng thơ sở nhá bắt Lại ngầm nọ cun chung phố vị phía cả tiên Rồi bác mà chức tiếng mở rối đập bầy rụp Đà bàn bình chun prạng mọc chô ruộng hới Tiếng ôm mở rối học sập lại hôn bà Bàn chiếng bây mơn đô la Chúng ta bàn bình chô bạch chay rồi bà mù thị thị Đọc nông bình chí thần nề kia Rồi bà mù thị thị Đại miếng trọng bác chế bà thiên hay xoay xa con thía chìa hệ rãi nhạc cá nâng lộ lạc kì rưu nhàm vị phía ký chìa lê kha bà Nhân tương ọc nha tương bày nẹ chìa chmâm thuê chạm cà phía mần áo miền cá thu khlê lịch bắt tổ ná đáy miền hài phò Cái nạn ní mô nị thị bà mô bàn chích bày mệt buồn phần đà là hơi nâu mình tận bàn bật đô bật đà lòi ca chìa phai phá ca vây nà lòi tế bà khủng phong tái Ở ca sắc xa hàm phì phía vị trí miên nâng áp vị trí miên này vị thị mần đạ tuân Lô nê chìa tì mệt rầy đà miền tràn rôi nẹ Thuật bàn xâm đánh sức đầy Phratna trong chỗ ruộng mô nê thị cô xâm mất tực đó Đà lô kẹp sạch bàn bó bóng tà hơi Mình là nà mọc thơ bằng tớ, hãy chăm gà xong bắt đồ chmua mọc chìa mô nè thị khmai bì phục lô vinh. Bà xanh chìa lô nè niêng mình bắt đồ chết tê lô nè niêng. Ai phía bì phía kè tiên mùi hôn bì rôi đà lá mọc châu ruộm. Khổng sẽ đây phía yên bà kai mô nè thị khmai mùi. Bàn hai bà, bì bè đào hai bà. Đại phía chìa sách to the order of World Khmer Foundation. Rứ. WKF Sẽ đẹp bằng phần năng tớ Dường ai dược tớ bình chố nó khổ nóng Công rộp bó Mùn đề thị bàn bà Grau bà ní xông sở xê chmua nâng ạ xa yá than rộp bó lô nền niếng Nâm bây ai thang dược chấm ai tẹ tốn Nhá vì cài yếp bắt Rộp tớ vinh Vì thị môi tiết cư Nhá mọc nhóm sansovit@gmail.com Tam riêng paypal bà, paypal.com gặp bàn Tại bà mình mên phía đòi nhiệt mít Grông Cô Sa tế paypal ách nừng Dô thay service bà, dô thay xe va bàn kì Rực cạch lùi Thế chứ nè, phía chế sạch nừng trao hỏi Cũng nô tê nà mên chùm rơi mùi tiết cứ chô được nông kẹ nà ní Rò bò mù lì thị đòi trông tà mạ đoàn bà Nau khnong thania kia Bank of America Nau rat Virginia ba Som chim riep tha Bank of America nau rat Virginia Lut ni nien da nau krau prateh ach Trau ka Swift code Rwa Bank of America Swift code ku BOFAUS3N Marang tiet BOFAUS 3N, bấy hay nâng N xong là Nancy Bạn có thể là Bank of America US 3N Anh ấy chỉ Swift code Lúc này nên tôi đã routing number bà miền ạ Tí gần lại rồi bỏ thân nhà kia Routing number cứ xôn pram Mùi xôn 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 Mùi pram pi Mà đoàn tiết Sôn pram mùi, sôn sôn sôn, sôn mùi pram pi Hãy lệch ở vò kẹt nà ní, account number cư Buôn rôi xam sập pram, sôn xam sập pram, sôn cao sập pi, pram rôi mập hệ pi Mà đoàn tiết, buôn rôi xam sập pram, sôn cao sập pi, pram rôi mập hệ pi bà World Khmer Foundation คือชั่วโมงหรือว่าอาคาวหนึ่งเติมธนาคารปรับเกี่ยวกับประเด็นเกี่ยวกับหนึ่งจัดการจูนบ่าพยายามปรับประมาณมากก็ตัวหนึ่งอ่ะกลายเป็นนี้สมคอมพลีทอีเมลมาปรับเพียงพร้อม sansovit@gmail.com บ่าดังใบยังอาจพิจารณาวิกายบัตรคือบิลหรือรีซีทหรือก็อัพพรีเชชันเลเตอร์สตลอดเติมลงในเนียงวิ่ง ไอ้ลงในเนียงอาจโยกวิกายบัตรหรือCertificate of Appreciation นึงยกเต้าไก่ปนดาประจำชั่นนำบางกองเพราะถ้ามูลนิธิเยอะบางตัวฐานะมินบัตรบองปนปี IRS หาย
IRS គឺ ជា ទី ភ្នាក់ ងារ ប្រមូល ពន្ធដារ សហព័ន្ធ របស់ សហរដ្ឋ អាមេរិក បាទ លោក នៅ នាង នៅ ប្រទេស ដទៃ អាច នឹង មិន មាន សិទ្ធិ ក្នុង រឿង នេះ ទេ បើ នៅ សហរដ្ឋ អាមេរិក អាច កាច់ ពន្ធ បាន លោក នៅ នាង មាន ស្ដាប់ ជា ទី គោរព រាប់ អាន ពីនេះ ក្នុង ថ្ងៃ នេះ សូម អេវ៉ាន់ តែ ប៉ុណ្ណេះ ចាំ ជួប គ្នា នៅ ថ្ងៃ ក្រោយ